ក្រសួងការបរទេសអង់គ្លេសនិយាយថាឥឡូវដល់វេនអ៊ុយក្រែនឡោមព័ទ្ធទីហានរុស្ស៊ីវិញម្ដងហើយទីហានរុស្ស៊ីដែលជាយាមឡោមព័ទ្ធទីក្រុងគៀវឥឡូវនេះកំពុងប្រឈមនឹងហានិភ័យនៃការដែលឡោមព័ទ្ធវិញម្ដងបន្ទាប់ពីកងកម្លាំងអ៊ុយក្រែនបានធ្វើការវាយប្រហារតបវិញខណៈវីដេអូមួយបានបង្ហាញរថក្រោះមួយត្រូវបាញ់បំផ្លាញនិងគ្រាប់រុកើត បានឆ្លោយលើកងទ័ពរបស់លោកពូទីននេះតាមព័ត៌មានដែលអង្គភាពកម្ពុជាសន្តិភាពទទួលបាននៅព្រឹកថ្ងៃសៅរ៍ទី26ខែមីនាឆ្នាំ2022នេះការប្រយុទ្ធរយ៉ាងខ្លាំងក្លារវាងកងទ័ពរុស្ស៊ីនិងអ៊ុយក្រែនកំពុងបន្តនៅភូមិភាគខាងលិចនិងខាងកើតនៃទីក្រុងគៀវខណៈកងទ័ពអ៊ុយក្រែនដែលរងគ្រោះអរិយ៍ពេលមួយខែពីការទប់ទល់ក្រុមកាយបាញ់ផ្លោងយ៉ាងធ្ងន់ធ្ងរកំពុងព្យាយាមវាយដណ្ដើមទីតាំងពីពួជឈ្លានពានរុស្ស៊ីវិញ ដោយបើកវាយ្រៃប្រហារផ្ទាល់ខ្លួនវិញម្ដងក្រសួងការបរទេសអង់គ្លេសបាននិយាយកាលពីយប់ថ្ងៃប្រហោះទី24មីនាថាទីក្រុងពីរនៅភူးភាកខាងលិចនៃរដ្ឋធានី គឺមកការរាវនឹងមូជົນប្រហែលជាត្រូវបានវាយបានមកវិញដោយកងទ័ពរបស់ទីក្រុង Kiev ដែលនេះមានន័យថាឥឡូវមានលទ្ធភាពជាក់ស្ដែងដែលថាកងកម្លាំងអ៊ុយក្រែនអាចឡោមពត់អង្គភិបាលរុស្ស៊ីនៅប៊ូឆានឹងអ៊ីយ៉ាពីនវិញហើយប្រសិនបើអង្គភិបាលទាំងនោះដែលរត់បញ្ចោលទាំងផ្នែកនៃក្បួនរថយន្តចម្ងាយ64គីឡូម៉ែត្រដែលធ្វើដំណើរទៅជិតរដ្ឋធានីអ៊ុយក្រែនក្នុងថ្ងៃដំបូងដំបូងនៃសង្គ្រាមត្រូវបានឡោមពត់មែននោះពួកគេនឹងមិនអាចពង្រឹងឬផ្កត់ផ្គង គ្រូឡើងវិញបានហើយហើយអាយនឹងសូមចូលចាញ់ដោយធ្វើឲ្យទាហានរុស្ស៊ីរងបរាជ័យដល់ធំបំផុតມັນឆ្លប់មាននៅក្នុងប្រវត្តិសាស្ត្រសង្គ្រាមទាំងមូលដែលនេះជាការតស៊ូយ៉ាងស្វិតស្វាញរបស់ទាហានអ៊ុយក្រែនជាមួយសត្រូវដែលមានអាវុធច្រើននិងទំនើបព្រមទាំងកម្លាំងច្រើនជាងយោងតាមមន្តីបញ្ជាការបានឲ្យដឹងថា អ៊ុយក្រែនក៏បានបង្ខំឲ្យកងទ័ពរុស្ស៊ីដកថយពីភូមិខាងកើតទីក្រុងកៀវផងដែរដោយបណ្ដេញពួកគេថយក្រោយចម្ងាយពី24ទៅ32គីឡូម៉ែត្រចូលទៅផ្លូវឆ្លោះទៅទីដៅក្រុងឈឺនីហូវការវាយតបវិញរបស់អ៊ុយក្រែនត្រូវបានគេដឹងផងដែរថាកំពុងធ្វើឡើងនៅទីក្រុងមីកូឡាអ៊ូវនិងទីកងខឺសុននៅភូមិខាងត្បូងនិងក្រុងអ៊ីស៊ីយុបនៅភូមិអេសានការពិព្រឹកថ្ងៃប្រហោះទី24មីនា អ៊ុយក្រែនបានបំផ្លាញកប៉ាល់ដឹករថក្រោះដ៏ធំរបស់រុស្ស៊ីដែលចោទចោតក្នុងទីក្រុងកំពង់ផែ Berdyansk វាជាកប៉ាល់រុស្ស៊ីធំបំផុតដែលបាត់បង់រហូតមកទល់ពេលនេះហើយវាជាកំហុសដ៏អាម៉ាស់មួយសម្រាប់លោកពូទីនព្រោះប្រព័ន្ធផ្សបាយរុស្ស៊ីជំនាញលេត្រដាងពីទីតាំងរបស់នាវានេះឲ្យអ៊ុយក្រែនឃើញឥឡូវនេះអង្គការ NATO បានប៉ាន់ប្រមាណថាពូទីនបានបាត់បង់ទិហេនរហូតដល់40000នាក់ ទៀងស្លាប់របោះនឹងចាប់ខ្លួនដែលនេះស្មើនឹងចំនួនប្រហែល1ភា4នៃកងទ័ពដែលលោកពូទីនត្រៀមលក្ខណៈមុនពេលចាញ់ឆ្លៀនពីអ៊ុយក្រែនបោះដូច្នោះមែននោះមានអ្នកថាអ៊ុយក្រែនកំពុងស្រាតខោរុស្សីនិងលោកពូទីនហើយខ្ញុំបាទជិតសំណាងកម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Team Vermix 3មិនចាក់ មិនលេបមិនវាះកាត់ក្រនតាលីបបណូ Kara Pore Pure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់